មកគ្រឿងខ្ញុំកំពុងតែថតឲ្យបងប្អូនមើលនេះ XLE បងប្អូនបាទឆ្នាំ2007ខ្ញុំដើរទៅជួបឃើញឡានហ្នឹងស្អាតស្លាកលេខគេខ្ពស់បាទ 2AV បាទស្លាកលេខខ្ពស់ហើយអឺស្លាកលេខស៊ីនណាម្ចាស់មុនជិះ2018មកហ្មងណាអត់តន់បុកប៉ះត្រូវជន់ថ្មីទេលេខមួយចំនួនឆ្លកគេជន់ថ្មីលេខមួយចំនួនដោយសារឡានមានបញ្ហាបុកប៉ះគេជន់ថ្មីណាកន្លែងហ្នឹងយើងត្រូវគិតដែរបងប្អូនណោះបាទលេខនេះស៊ីនហ្មងបាទហើយអឺយើងមើលឆ្នាំមើលខែថ្ងៃគេអញ្ចឹងមកគឺច្បាស់ចាស់ហ្មងហី AV ទៀតហើយបងប្អូនឆ្ងល់ហើយបាទឡានដែលខ្ញុំថតឲ្យតែខ្ញុំថតសត្វតែឡានដែលច្បាស់ច្បាស់កាយអត់បុកអត់ប៉ះអត់កាត់តអត់ស្ងប់ប្រពរម៉ាស៊ីនប្រអប់លេខ data ជើងក្រោមសនំលក្ខខណ្ឌទឹកថ្នាំនៅស៊ីនច្រើនបាទហើយសួរថាឡានហ្នឹងតម្លៃប្រហែលឡាននេះតម្លៃ18កន្លះពពួក XLE ឥឡូវហ្នឹងតម្លៃគេគ្រាន់បើខ្លាំងដោយសារតែយើងចង់បានឡានម៉ាស៊ីនតាន់អត់ប្រើតាក់បូទេបាទរត់ឆ្ងាយចិត្តបានម៉ាស៊ីនធំជន់លះល្អបាទប្រើមិនងាយទៅណាតណីលក់វិញមិនងាយខាតខាតតិចអត់ខាតច្រើនទេស្រួលលក់លក់ស្មើណាគេតាមទិញដល់ផ្ទះស្មើហ្នឹង Highlander 330 Camry បាឡែនពពួក RAV4 Tacoma Tundra ពួក Mercedes ពួកមកទឹកខ្លាញ់គោអីពួកចេញពី Ford ចេញពី Toyota ហ្នឹងគឺអូឲ្យតែមានដដើមគ្នាទិញហ្មងណោះបាទមួយគ្រឿងនេះស្អាតបងប្អូនស្អាតបាទមើលផែនភិនភាកកលុកកលៀតមកជុំការ៉ាស់គាត់យកមករៀបចំហើយហ្នឹងបោកពូកលាងម៉ាស៊ីនសម្អាតបាទហើយបងប្អូនមើលខាងក្នុងជាមួយខ្ញុំណែស្រោបទៀតពូកនឹងស្របម្ចាស់មុនណាខ្លាចប្រឡាក់ដៃចកោតស្របហើយនេះខ្នើយសម្រាប់កោយអីមានមកកញ្ចប់ស្អាតណាបងប្អូនអើយឡាននេះអូបាទប្របាក់រផែនប៉ិនប៉ិននេះប្របាក់រឡានបាទពីអសឲ្យឡាននៅស្អាតអញ្ចេះប្របាក់រហើយសួរថាតម្លៃប៉ុណ្ណឹងថ្លៃអត់អត់ថ្លៃទេសម្រាប់ឡានស្អាតអានឹងបើឡានស្ទើរថ្លៃមែនសម្រាប់ឡានស្អាតអត់បុកអត់ប៉ះអត់កាត់តអត់ឆ្ងោបដូរពណ៌អត់ស្ទើរម៉ាស៊ីនប្រអប់លេខកលុកកលៀត accessory នៅជុំវិញនៅស្អាតអញ្ចេះមិនថ្លៃទេបងប្អូនអើយមិនថ្លៃទេមើលជ័រលេវកៅស៊ូ accessory នៅចិត្តចិត្តហ្នឹងគឺនៅថ្មីតែម្ដងបងប្អូនអញ្ចឹងណាបាទសភាពឡានមួយគ្រឿងនេះណែតិចគេដាក់ភ្លើងស៊ីញ៉ូដាក់អីហើយមកស្រែកវងកង់16បាទជាគៀងនៅស៊ីនបាទឃើញលក្ខណៈផែនភិនភាកអញ្ចេះគួរឲ្យស្រឡាញ់ហ្មងឡានណាណាបងប្អូនហ្នឹងហើយហើយបងប្អូនត្រូវការឆែកប្រវត្តិឡានកុំភ្លេចណា page IT Auto Check ឬក៏អ្នកលក់ IT អ្នកជិះឡានផ្ទាល់ត្រូវការលក់តម្លាក់ព័ត៌មានមកខ្ញុំបានអរគុណ។